នៅពេលកើតទុក្ខមិនសុខចិត្តជាមួយនឹងអ្នកណាយើងចេះតែគិតទៅរកចិត្តនៃអ្នកនោះថាគេនោះមិនគួរមានចិត្តយ៉ាងហ្នឹងតាមពិតត្រូវអប់រំចិត្តខ្លួនយើងមិនតាក់ទងនឹងចិត្តអ្នកដទៃទេចង់គេមានចិត្តជាយៈជាមីអ្វីក៏ដោយឲ្យតែយើងមានចិត្តជាមនុស្សល្អទៅគឺល្អហើយនឹកសេចក្តីល្អនឹកធម៌ទេសនានឹកធម្មយត្រានឹកមហាចិត្តដីធម្មញាតធម្មមិត្តដួងចិត្តប្របីឧបនិស្ស័យសូមខ្សែអសវានឹកអតីតកាលធម្មបាលជីវិតនឹកហើយសុខចិត្តពិតនេខមាដួងចិត្តត្រជាក់សមថវិបស្សនាគុណកប់ជីវាក្នុងសុខាល័យជាញួយដងនៅក្នុងគ្រួសារតែងតែមានការបញ្ចេញនៅភាពក្រូតក្រៀតដោយការខឹងក្រោតដាក់អ្នកដែលនៅក្បែរខ្លួនព្រោះគិតថាស្និទ្ធស្នាលតាមត្រូវការបើកាន់តែចិត្តស្និទ្ធគឺរឹតតែត្រូវមើលថែជាពិសេសគឺថែចិត្តគ្នានឹងឯងបើមិនដូច្នោះទេប្រកាសជាគ្មានសល់អ្នកណាជាគ្នាឡើយស្នេហាហួងហែងដូចល្បែងលេងភ្នាល់មានល្បិចកិច្ចកលភ្នាល់ដាក់បេះដូងសត្វតែអ្នកចាញ់ឈឺចាប់តាំងទ្រូងអ្នកឈ្នះបេះដូងព្រោះតោងព្រះធរបេះដូងព្រះធរមិនហួងលោកីបេះដូងសួស្តីអស់ភ័យញាប់ញ័របេះដូងនេខមៈសច្ចៈគុណធរបេះដូងបវរបេះដូងឥសរៈវិបាកផលកម្មរាប់ចាំទទួលតែមិនប្រែប្រួលក្នុងការប្រឹងប្រែងមិនព្រមចោះចាញ់កិលេសខ្លួនឯងគោរពកោតក្រែងក្នុងការប្រតិបត្តិអ្នកសម្បូរបនមានទុនសបាយហូបងាយរស់ងាយទុកខ្ចាយរស័តដឹងគេដឹងឯងស្វែងគុណសម្បត្តិវិវេកស្ងប់ស្ងាត់កំចាត់ទារុណមិនអួតខ្លួនឯងមិនស្វែងទុះគេមិនពោលសរសេរកាយគេលុបគុណជាអ្នកមានបនបានធ្វើពីមុនមានទុនបញ្ញាដឹងធម្មតាធរបិយវាចាប៉ុន្មានម៉ាត់ដែលចេញពីមាត់គូជីវិតប្រកាសបានជាកម្លាំងចិត្តធ្វើឲ្យជីវិតរស់ដល់ស្អែករាត្រីសួស្តីសុបិនបានធ្វើជាមនុស្សល្អ